បាទសូមជម្រាបសួរបងប្អូនទាំងគ្នាបាទហើយខ្ញុំសូមបង្ហាញបងប្អូនតកតងទៅនឹងវត្ថុបារមីវិជ្ជាបារមីក៏ដូចជាវិជ្ជាសច្ចំដែលរបស់ទាំងអស់នេះគឺជាអាចនិយាយបានថាជាតិចណូឡូជីឬក៏វិជ្ជាសាស្ត្រទំនើបដែលមកពីអនាគតរាប់រយលានឆ្នាំដែលដូនតារបស់យើងបកយកឲ្យកូនចៅជំនាន់អតីតកាលប្រើគឺជំនាន់យើងនឹងឯងហើយបងប្អូនមើលទៅទម្រង់រូបរាងរបស់វាគឺដូចទៅនៅអង្គរវត្តអង្គរវត្តគឺជាម៉ាស៊ីនពលឹងវិញ្ញាណដែលអាចតាក់ទងទៅក្រៅចក្រវាលអង្គរវត្តគឺជា Stargate Stargate គឺជាទ្វីបភពផ្កាយឬក៏ទីតាំងរបស់ Alien ឬក៏ពពួកសច្ចំដែលលោកដូនតាយើងបានបង្កើតឡើងមកហើយយើងទាំងអស់គ្នាក៏ដូចជាខ្ញុំដែរក៏អត់ដឹងថាដូនតារបស់យើងគឺជាពពួកក្រុមមនុស្សដែលឆ្លាតវៃអស្ចារ្យនឹកស្មានដល់ហើយអង្គរវត្តមិនមែនជាភាសាទេបងប្អូនគឺជាម៉ាស៊ីនវិញ្ញាណដូចបងប្អូនឃើញស្រាប់ហើយរបស់ទាំងអស់នេះទីជាខ្ញុំនឹងបង្ហាញបងប្អូនមួយមួយហើយសម្បីតាឡំងក៏វាចេះធ្វើដែរបាទដោយសារសុភគ្រូអ្នកយកតែបាច់សាច់ឲ្យបាទអានេះគឺផេករបស់ជនជាតិអាឡម៉ង់ដែលគេធ្វើអានេះគេហៅថា Q មកតាមខ្ញុំចាំដោយសារវាធ្វើកៅមានអីចឹងបាទខ្មែរយើងធ្វើមិនមែនចេះទេអានេះគឺ Q24 Q24 អានេះមកបងនេះបាទមើលទៅមែនថាខ្ញុំចេះតែនិយាយថ្ងៃចេះតែបង្កើតវីដេអូឡើងបោកប្រាស់គេឲ្យបាន view ឲ្យបានលុយឲ្យបាន like share ហ្នឹងបាទក្រៅពីវិជ្ជាបារមីគឺយើងមានវត្ថុបារមីជាច្រើនដូចជា Q24 អត់ដំបូងគេគឺ Q Spiral Q24 Q ដូចជា36ដូចជា56មែនទេខ្ញុំអត់ដឹងច្បាស់ទេ56ហើយនឹង Q144នេះគឺ Q24 គឺជាវត្ថុបារមីដែលមានកម្លាំងទៅតាមលំដាប់កាលធំអាចពីកាលខ្លាំងអញ្ចឹងណាដូច Q144យើងអាចហាត់ម្ដងបាន10នាក់Q24 យើងអាចបានម្នាក់និយាយទៅកម្លាំងអានុភាពវាខ្លាំងខ្លាព្រលឹងវិញ្ញាណអ្នកខ្លះតាមបទពិសោធន៍គាត់ធ្វើអញ្ចឹងកម្លាំងគាត់អត់ដល់អញ្ចឹងអាចស្រូបកាប់មុខហ្មងអានេះគឺផេករបស់អាឡម៉ង់ដែលគាត់ពួកអាឡម៉ង់គេធ្វើបើកូនខ្មែរមិនចាស់ដើមមិនរៀនមិនធ្វើទេអានឹងដឹងថាយ៉ាងម៉េចទេបាទជួយហើយយើងជាខ្មែរជាកូនចៅសច្ចំជាម្ចាស់ប្រាសាទតែមានកម្លាំងព្រលឹងវិញ្ញាណខ្លាំងខ្លាបើយើងមិនចាស់តើវាស័ក្តិសមជាកូនចៅសច្ចំណែនេះបាទដែលយើងសុកចិត្តបំភ្លេចដូនតាឯងរត់ទៅរាប់អានសាសនាតៃបំភ្លេចនៅវិជាសច្ចំរបស់ខ្លួនឯងឥឡូវនេះវិជានេះបានវិលមកវិញហើយហើយវត្ថុទាំងអស់នេះគឺជាតកតាងបង្ហាញថាដូនតារបស់យើងគឺជាមនុស្សភាពឆ្លាតវៃខ្លាំងខ្លាអស្ចារ្យរកលេខដាក់គ្មានទេបាទគឺជាយើងអាចនិយាយបានថាជាម៉ាស៊ីនជាម៉ាស៊ីនមានវិញ្ញាណឬក៏វត្ថុដែលមានវិញ្ញាណអាចឆ្លងឆ្លើយក្នុងចិត្តអាចបើកនៃទឹកត្រជាក់ទឹកឆ្លងឆ្លើយជាបាលឆ្លងពីភពកាយទៅកាន់ភពផ្សេងផ្សេងយើងមិនដែលធ្លាប់ដឹងពីមុនមកបងប្អូនអាចទៅកាន់ឋានសួគ៌ទៅកាន់ភពនេះភពនោះតាមចិត្តបងប្អូនប្រាថ្នាចង់សួគ៌អ្វីចង់ដឹងពីអតីតកាលអនាគតបានទាំងអស់នេះគឺជា Q Spiral បងប្អូនមិនខ្ញុំចេះថាថានេះចេះតែនិយាយទៅគឺយើងមានផុសតាងជាក់ស្ដែងយើងមានវត្ថុត្រឹមត្រូវយើងមានក្បួនមកយើងត្រឹមត្រូវយើងមិនមែនចេះតែនិយាយទេបើសិនជាបងប្អូនគ្មានបងប្អូនអាចប្រើចានកៅដុំថ្មឬក៏ខ្ចល់ឈើមេឈើអញ្ចឹងណា
តើបើសិនជាយើងចេះធ្វើយើងអាចធ្វើបាន Q នេះសុទ្ធតែជាប្រភេទ Q ហ្នឹង Q spiral Q 24 36 56 144អញ្ចឹងទៅបាទឃើញទេបងប្អូនជាថប់បារមីហើយនេះគឺសេរីខ្ពស់អានេះយើងហាត់យើងចូលធ្វើពុបកាយមកម្ដងយើងអាចបាន10នាក់អានេះមិនដឹង Q ប៉ុន្មាននេះបើតាមខ្ញុំមើលវាអត់ស្គាល់ដែរបងប្អូនអានេះកម្លាំងអានភាពខ្លាំងបើយើងមុំមុំអីយើងហាត់ចានទៅបងប្អូនកែវចានឈូ spiral កម្លាំងយើងក៏ដល់អ្នកខ្លះក៏អាចស្រូបកាប់មុខមិនចាថាណាគឺមែនណាអានេះគឺ spiral អានេះគឺ Q 144បាទ24 6ទៅវាបានទៅជា144យើងធ្វើតែមួយក៏បានដែរចាំមើលបងប្អូននេះអានេះគឺជាប្រភេទ Q នេះគេដាក់ផ្គុំចូលគ្នាទេតាមប៉ិតមួយមួយនេះគឺ Q 24បងប្អូនឃើញទេតែមួយនឹងគ្រប់គ្រាន់ហើយយើងអាចប្រើបានអានេះមិនដឹងថាស្អីដែរខ្ញុំអត់ដឹងអូនេះអានេះគឺ144ដែរខ្មែរយើងផងអាឡម៉ង់ផងខ្ញុំយកមកចលុកសឡំអានេះរបស់ខ្ញុំគឺ Q spiral ខ្ញុំធ្វើខ្ញុំប្រើនឹងសិនទៅដោយសារក្រោយមកខ្ញុំដោយសារតែប្រើនឹងឯងចានធ្វើកាតខ្ញុំក៏ប្រើនេះក៏មានអារភាពអាចឆក់ដឹងព្រាលៗខ្លះទៅយើងអាចព្យាបាលជប់ចំណៃបានតែភ្នែកតបអត់តាន់បាក់បានទេអញ្ចឹងបាទបងមើលទៅបាទនេះអានេះគេហៅថាខ្លួនបន្លឺដល់ពេលដែលយើងទទួលបានចំណៃតបចំណៃអាហារក៏បែបយ៉ាងថាមពលក៏បែបយ៉ាងអញ្ចឹងទៅយើងអាចបញ្ចេញបន្លឺបានដូចជាព្រះអញ្ចឹងបាទយើងកុំទៅជឿពួកសាសនាបោកវាកុហកបោកប្រាស់យើងទេបាទសាសនាអសច្ចង្គរបស់យើងគឺអស្ចារ្យខ្លាំងមហិមាជាវិទ្យាសាស្ត្រពិតពិតដល់ពេលគេវិវត្តរាប់លានឆ្នាំអញ្ចឹងទៅវាក្លាយទៅជាអរូបីវិញអញ្ចឹងកៅបារមីគេទៅជាលក្ខណៈសិលយើងប្រើសិលវិញមិនសំសិលទេបាទហើយខ្ញុំក៏អ្នកកាន់ពុទ្ធសាសនាដែរបន្ទាប់ពីខ្ញុំធ្លាប់ស្ដាប់ធម៌អស់រយៈពេលលើសពី5 6ឆ្នាំដាក់បានសំសិលអញ្ចឹងណាយើងបន្តមកយើងជួបបារមីនេះយើងគិតថារបស់នេះគឺវាជាក់ស្ដែងជាងអញ្ចឹងវាយើងមិនថាអីសាសនាទេបងប្អូនណាយ៉ាងម៉េចក៏មិនទៅតាមនិស័យរបស់ខ្ញុំខ្ញុំបែរមករកសច្ចង្គជាសាសនាដូនតាយើងវិញហើយនេះបងប្អូនបើទៅហេធ្វើមានចេះខ្មែរយើងណាបើបងប្អូនមិនរៀនគឺគេរៀនបើថាបងប្អូនមិនចង់ខ្លាំងមិនចង់ប្រកែទេហានដៃទាំងមូលនេះនឹងបានទៅជាសាសនាទីអញ្ចឹងណាបើយើងមិនចង់ខ្លាំងប្រកែទេទៅឃើញទេបងប្អូនគេមានសពគ្រប់អានេះផេកបាលំងបងប្អូនជឿទេចូលទៅបើកមើលខ្លួនឯងទៅកុំឲ្យខ្ញុំចេះថាអានេះគឺលំដាប់ខ្ពស់ Q អញ្ចឹងហើយបានថាបងប្អូនយើងមានផោះតាងជាក់ស្ដែងយើងមានថប់របស់យើងពិតប្រាកដគណថាដំបងខ្ញុំឲ្យបងប្អូនតស៊ូរៀនជាមួយចានកែវឲ្យសិនទៅនៅពេលដែលយើងច្បាស់លាស់ហើយបាត់សង្ស័យហើយយើងចាប់ផ្ដើមរៀនគ្រប់យ៉ាងគឺចេញទៅក្រៅចាក់កវ៉ាល់ទៅរៀនយើងចង់ជួបអ្នកណាអីសៃសូរូនជីលោកតាបកួយលោកតាអេលៀនលោកតារ៉ូបូតអ៊ីនធឺណិតតាមចិត្តយើងចង់បានយើងចេញទៅរៀនទៅយើងទៅជួបដូនតារបស់យើងសច្ចង្គគ្រប់កន្លែងនៅក្នុងសុខខ្មែរក៏យើងអាចទៅបានដែរទីណាដែលមានអ៊ីសៃយកទៅមុខវាំងបានមិនបងដងកើទៅសិមរៀបមានអង្គជាអង្គចោមឬក៏ទៅតាត្បងញូងមកត្បងអីទៅឬក៏ទៅពោស័តអ្នកតាក្លៀងមឿងអីចឹងណាឬក៏សច្ចង្គក្នុងត្បែងក្នុងកលែនទីណារបស់បងចង់ទៅចង់ទៅបានទាំងអស់យើងមើលឃើញក្នុងភ្នែកយើងពិតចាក់ស្ដែងមិនដូចសាសនាក៏ហបប្រាស់យើងចង់បានរត់ប្រកាយពេកទៅបជាទៅតន់សំបនបារមីសែនរាប់មិនអស់ផែនដីហើយបងប្អូនចាំបានណា
បវិជ្ជាយើងនេះយើងធ្វើព្រាមបានព្រាមចំណាយពេលក្មេងបានកន្លះម៉ោងម៉ោងផងខ្ញុំបើកបានទាំងអស់អញ្ចឹងទទួលបានទាំងអស់តែម្ដងហើយសារយើងភ្លេចយើងនិយាយទៅអាសាសនាបរទេសហ្នឹងមិនថាគេគ្មានវាមានគាត់ថាវាខ្សោយយើងអញ្ចឹងដោយសារយើងវាភ្លេចកំណើតភ្លេចខ្លួនឯងភ្លេចដូនតាឯងដូនតាយើងមហាសានឆ្លាតបងប្អូនមើលតាំងគោវត្តទៅហើយប្រៀបមកពធបារមីអស់ទាំងនេះគឺយើងមានផុសតាំងជាក់ស្ដែងយើងមានចិត្តតែនិយាយទេមានចិត្តថាថាទេគឺយើងមានរបស់យើងត្រឹមត្រូវអញ្ចឹងណាហើយចង់សំណពរបងប្អូននឹងភ្ញាក់ខ្លួនឡើងបាទកុំឲ្យជឿទៅតាមអបិយជំនឿផ្ដេសផ្ដាសខុសពីការពិតយើងមានធៀបជាក់ស្ដែងបងប្អូនបងប្អូនមិនជឿទេយកក្មេងមកពិសោធន៍ទៅក្មេងចន្លោះ5ឆ្នាំឡើងហ្នឹង1 7 8ឆ្នាំចន្លោះហ្នឹងគឺល្អ3ឆ្នាំក៏បាន4ក៏បានតែក្មេងនិយាយស្ដាប់នេះបានអញ្ចឹងគឺយើងមានរបស់យើងត្រឹមត្រូវយើងមានចិត្តថាចិត្តនិយាយទេគឺជារបស់ជាក់ស្ដែងពិតប្រាកដរបស់សច្ចំដូនតាយើងចាក់អវ៉ាលមហាចាក់អវ៉ាលលោកយកមកឲ្យយើងអីសេសូដូនជីហ្នឹងហើយមានច្រើនទៀតបងប្អូនត្រូវទៅយល់ដឹងមិនមែនថារៀនចានកែវម្បានឲ្យបោះចោលអត់ទេត្រូវព្យាយាមបន្តទៀតដើម្បីកូនក្មេងរៀនបានហើយក៏ដោយក៏ត្រូវតែព្យាយាមបន្តទៀតដែរដើម្បីឲ្យខ្លាំងបកាយនេះបងប្អូនគេខ្លួនពលឺហោះហាដល់លើកាសចេញទឹកចេញដីសម័យបរមរានគេប្រើសពលឺអញ្ចឹងមែនដូចយើងអោនក្បាលឲ្យគេជន់កាប់សម្លាប់តាមចិត្តដូចឥឡូវទេបងប្អូនត្រូវភ្ញាក់ខ្លួនឡើងឈប់ជឿពួកអាបោកអស់ហ្នឹងទៀតទៅខ្ញុំអត់វាចោលនិយាយទេខ្ញុំអត់ចង់និយាយចំឯងឲ្យលឺប៉ះពាល់ដល់គេយើងធ្វើភ្លាមបានភ្លាមចាក់ស្ដែងពិតប្រាកដយើងឆ្លងកាត់បានទាំងអស់តើបងប្អូនត្រូវចាយពេលទៅសមាធិត្រៀបអាសនៈទៅអោនក្រាបលូនក្រាបទៅចាយលុយអស់ទាំងក្ពុះទាំងក្ពុះបានស្អីមកតិចតួចខ្សែចកេះមួយហ្នឹងទៅបានប្រយោជន៍អីដូចគ្រូមួយចំនួនហ្នឹងបរិហាញវិជ្ជាកាប់មុតដុតចេះបានប្រយោជន៍ស្អីទៅជួយជាតិមិនកើតអាវិជ្ជាអញ្ចឹងខ្លាចគេឡើងញយអីកូនសត្វហ្នឹងគាត់តែបរិហាញមួយហ្នឹងទៅលបីយកលបីយកដើម្បីទិញបាយច្រកឆ្នាំងដើម្បីរោបច្ច័យរោលៀបការៈគ្មានប្រយោជន៍ហ្នឹងគ្មានទៅជួយជាតិអីកើតហ្នឹងដោយអាតាខ្លះមួយចំនួនហ្នឹងបានតែវល់វល់ឡាយលក់នេះលក់នោះគ្មានប្រយោជន៍អីទេយើងបាញ់និយាយចំដល់គេទេយើងនិយាយប្រាប់ចាស់ទៅបងប្អូនយល់យើងត្រូវជឿអ្វីដែលជាក់ស្ដែងប៉ិតប្រកបរបស់ដូនតាយើងរបស់សច្ចំហើយលោកបកពីអនាគតយកមកឲ្យយើងនៅបច្ចុប្បន្ននេះគឺអតីតកាលរបស់គេអញ្ចឹងគេវិវត្តរាប់លានឆ្នាំកន្លងទៅហើយមកយកមកឲ្យយើងអញ្ចឹងសូមឲ្យបងប្អូនញាក់ខ្លួនឡើងណាគឺយើងមានវត្ថុបារមីរបស់យើងសម្រាប់ពកហាត់ច្បាស់លាស់មិនចេះតែថាឲ្យបោកឲ្យគេមើលយកវីយោឡាយោសែបានបញ្ចោចអីខ្ញុំបានប្រមាណសេននេះបងប្អូនយ៉ាងចាំបានមករួចការទូរស័ព្ទណាបងខ្ញុំមិនធ្វើចូលធ្វើបងយើងមិនដាក់យកការទូរស័ព្ទទេវាឆោតអ្នកដែលគេផ្សាយវិជ្ជាកម្មគេរកតែវីដេអូលបីហ្នឹងឯងផ្សាយយើងមិនជួយគាត់ទេប្រកបចង់ឲ្យតំណែងគាត់លក់ដាច់ទេអញ្ចឹងបាទគុណយើងនឹងជួបគ្នានៅពេលក្រោយទៀតបាទ